បាទសូមអនុញ្ញាតគ្រប់នឹងជ្រាបសួរទៅដល់ពុកម៉ែបងប្អូនបាទលពូលមីងទៅតាមបណ្ដាខេត្តក៏ដូចជារាជធានីជាទីគោរពពីខ្ញុំបាទជាពិសេសពុកម៉ែបងប្អូនដែលកំពុងតែបាទមានបំណងស្វែងរករថយន្តបាទម៉ាក Toyota Corolla ទុកជិះជាលក្ខណៈគ្រួសារបាទថ្ងៃនេះដែរបាទខ្ញុំបាទទើបទៅកាត់បានថ្មីបាទក្តៅបាទអំពីរថយន្ត Corolla បាទឆ្នាំ96ពណ៌ទឹកមាសមកធ្វើការថតចែកជូនពុកម៉ែបងប្អូនបាទមុនខ្ញុំបាទធ្វើការថតលម្អិតអំពីរថយន្តមួយគ្រឿងនេះបាទសម្រាប់ពុកម៉ែបងប្អូនថ្មីបាទដែលបានចូលមើល Channel បងខ្ញុំបាទសូមដែលមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងបាទសូមបងប្អូនចុចម្នាក់មួយមកដើម្បីទទួលបាននៅព័ត៌មានរថយន្តថ្មីនិងម៉ាកផ្សេងទៀតដែលខ្ញុំបាទបានធ្វើការផុសចេញទៅបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទកុំឲ្យចំណាយពេលយូរបាទសូមពុកម៉ែបងប្អូនបាទតាមដានជាមួយខ្ញុំបាទអំពីការថតលម្អិតអំពីរថយន្តមួយគ្រឿងនេះបាទសម្រាប់បងប្អូនដែលបានឃើញបាទគឺរថយន្តម៉ាក Toyota Corolla ឆ្នាំ96បាទពណ៌មាសបាទទើបតែយកមកថ្មីបាទជាមួយនឹងយ៉ាន់គឺលេខស្អាតមែនទែនបាទទឹកថ្នាំគឺនៅស៊ីនមួយជុំតែម្ដងបាទខ្ញុំបាទនឹងថតលម្អិតជូនបងប្អូនបាទមើលច្បាស់គ្រប់លោកកលៀតបាទមុនបងប្អូនសម្រាប់ចិត្តមកមើលឡានផ្ទាល់នៅកន្លែងបងប្អូនបាទសម្រាប់មួយគ្រឿងនេះបងប្អូនមកឃើញហើយបាទទឹកថ្នាំគឺនៅថ្មីនៅស្អាតតែម្ដងអត់មានស្លេកស្លកឆ្កូតឬក៏មានប្រវត្តិស្ងោដូរពណ៌អីទេបាទគឺពណ៌នៅស៊ីនតែម្ដងបាទឡានគឺធានាជូនគឺអត់មានប្រវត្តិបុកប៉ះឬក៏ច្រេះកាត់តទេបាទគឺនៅថ្មីនៅអែមតែម្ដងបាទសម្រាប់បងប្អូនបាទដែលមានថវិកាសមរម្យល្មមអាចទិញជិះបានហើយបាទរថយន្ត Mack Corolla ស៊ីសាំងតិចទេបាទគឺ100គីឡូបាទដែលបើតាមប្រវត្តិខ្ញុំបាទធ្លាប់ប្រើ100គីឡូស៊ីទៅ5ទៅ6លីត្រតែប៉ុណ្ណោះបាទសម្រាប់យន្ត Corollaបាទឡានគឺឆ្នាំ96ទៀតបាទគឺឡានស្រស់ស្អាតសាច់ដែកអត់មានពុកមិនច្រេះទេបាទជាមួយនឹងផ្លាកលេខភ្នំពេញបាទសំទោសបាទផ្លាកលេខស្វាយរៀង 2A6689 បាទផ្លាកលេខ QR code ទៀតបាទផ្លាកលេខ QR code បាទជាមួយនឹងចង្គៀងខាងមុខគឺចង្គៀងស៊ីនតែម្ដងបាទអត់ទាន់ផ្លាស់ប្ដូរទេបាទនៅស៊ីនតែម្ដងបាទសូមបងប្អូននៅបន្តតាមដានជាមួយខ្ញុំបាទ4-5នាទីទៀតបាទដើម្បីចង់ដឹងព័ត៌មានអំពីក្លុកកលៀតរថយន្តបាទលម្អិតបាទបងប្អូនមកឃើញបាទរថយន្តគឺនៅថ្មីមែនទែនបាទសម្រាប់ទឹកថ្នាំក៏ដូចជាសាច់ដែកគឺឥតទាស់បាទរថយន្តនេះនៅថ្មីបាទនៅថ្មីមែនទែនបាទទឹកថ្នាំដូចបងប្អូនមកឃើញហើយបាទនៅមួយជុំតែម្ដងអត់មានស្លេកស្លកឬក៏ឆ្កូតប្រេះស្រាំកន្លែងណាទេបាទនៅថ្មីទាំងដបូលលើកាងមុខកាងក្រោយដបូលក្រោយបាទសាច់ដែកគឺនៅហាប់ណែនតែម្ដងជាមួយនឹងស្តុបបាទស្តុបខាងក្រោយគឺនៅស្តុបស៊ីនបងប្អូនបាទអត់ទាន់មានការផ្លាស់ប្ដូរឬក៏បែកបាក់ទេបាទគឺនៅស៊ីនតែម្ដងបាទជាមួយនឹងផ្លាកលេខ QR code ហើយមានកាមេរ៉ាមុខក្រោយទៀតបាទកាមេរ៉ាបងប្អូនអាចមានកាមេរ៉ាមុខក្រោយបាទមើលមុខមើលក្រោយបានស្រួលបងប្អូនបាទអញ្ចឹងសូមបងប្អូនបន្តតាមដានបាទជាមួយខ្ញុំបាទនៅខាងក្នុងរថយន្តវិញម្ដងបាទសម្រាប់ខាងក្នុងបងប្អូនបានឃើញបាទគឺនៅថ្មីមែនទែនបាទសាច់ជួរក៏ដូចជាស្រោមពូកក្លុកកលៀតគឺនៅថ្មីបាទអត់ទាន់មានបាក់បែកកន្លែងណាទេបាទក្លុកកលៀតគ្រឿងជួរក្នុងគឺនៅថ្មីអត់មានបាក់បែកកន្លែងណាទេបាទស្រោមពូកដូចគ្នាដែរស្រោមពូកនៅថ្មីទាំងមុខទាំងក្រោយបងប្អូនបាទជញ្ជាំងទ្វារទាំងសងខាងគឺនៅថ្មីក្លុកកលៀតបាទសាច់ដែកគឺអស់ទោះហើយឡាននេះបាទនៅថ្មីមែនទែនឆ្នាំ96ពិតមែនតែសាច់ដែកគឺបាទនៅថ្មីបាទសម្រាប់ខាងមុខបងប្អូនបាទគឺនៅអែមែនទេបាទរថយន្ត Mack Toyota Corolla បងប្អូនជាប្រភេទឡានលេខអូតូបាទជាប្រភេទឡានលេខអូតូសម្រាប់ម៉ាស៊ីនគឺបាទគឺដីមួយឆេះតែម្ដងបងប្អូនបាទម៉ាស៊ីនត្រជាក់គឺត្រជាក់ខ្លាំងបាទម៉ាស៊ីនត្រជាក់គឺដំណើរការត្រជាក់ខ្លាំងមែនទែនជាមួយនឹងមញ៉េវិសុកដំណើរការផងដែរបាទសម្រាប់បាទកាមេរ៉ាគឺកាមេរ៉ាមុខក្រោយបងប្អូនបាទដោយសាររៀងចាំងថ្ងៃបន្តិចអញ្ចឹងខ្ញុំបាទអត់ថតឃើញទេបាទគឺកាមេរ៉ាដំណើរការធម្មតាមុខក្រោយបាទជាមួយនឹងកុងតួសាំងកុងតួគីឡូបាទនៅដំណើរការទាំងអស់ប្រព័ន្ធភ្លើងក៏មានបញ្ហាទេបាទម៉ាស៊ីនត្រជាក់ខ្លាំងហើយកន្លែងនេះគឺជាកន្លែងសេរីកញ្ចក់បាទសងខាងបាទសេរីកញ្ចក់មើលក្រោយសងខាងផងដែរបាទប្រអប់លេខគឺអត់មានបញ្ហាទេបងប្អូនប្រអប់លេខគឺនៅបាទហាប់ណែនល្អបាទជាប្រភេទឡានអូតូ Corolla ដោយបងប្អូនបានដឹងហើយបាទគឺឡានស៊ីសាំងតិចរត់ស្រួលបាទសម្រាប់រថយន្តមួយគ្រឿងនេះបងប្អូនបាទគឺមានពង2បាទខាងនេះ1បាទហើយនៅខាងនេះ1បាទមានពង2អញ្ចឹងបាទមានសុវត្ថិភាពបាទបងប្អូន
សម្រាប់គ្រឿងជួងក្នុងបាទប្រាងដៃនៅដំណើរការទាំងអស់បាទក្លុកកលៀតសាច់ជួសាច់អីនៅដំណើរការបាទដបូលបាទដបូលលើនៅថ្មីបាទអត់មានបញ្ហាទេបាទឡាននេះអញ្ចឹងសម្រាប់នៅព័ត៌មានលម្អិតបន្ថែមបាទបងប្អូនអាចធ្វើការសាកសួរខ្ញុំបាទបានចំពោះតម្លៃនិងលេខទូរស័ព្ទបងប្អូនបាទអាចធ្វើការសាកសួរខ្ញុំបាទបានខ្ញុំបាននឹងដាក់ខាងក្រោមវីដេអូបាទតម្លៃក៏ដូចជាលេខទូរស័ព្ទសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តបាទបានឃើញវីដេអូហើយបងប្អូនស្រឡាញ់បាទអាចមកមើលឡានផ្ទាល់បន្ថែមទៀតអាចធ្វើការតេស្តធ្វើសាកនៅកន្លែងបងប្អូនបានអញ្ចឹងខ្ញុំអនុញ្ញាតពុកម៉ែបងប្អូនមកមើលខាងប្លុកម៉ាស៊ីនបន្តិចបាទបាទសម្រាប់ខាងប្លុកម៉ាស៊ីនដូចបងប្អូនបានឃើញអាគុយនៅថ្មីអាគុយទើបតែដូរថ្មីតែម្ដងបាទអាគុយនេះស្អាតណាស់តម្លៃក៏សមរម្យផងដែរសម្រាប់ប្រព័ន្ធភ្លើងគឺនៅដំណើរការទាំងអស់អត់មានបញ្ហាទេបងប្អូនបាទសាច់ធ្នឹមខាងសងខាងគឺនៅថ្មីអត់មានបុកប៉ះទេបាទឡាននេះគឺនៅអែមែនទែនជាមួយនឹងម៉ាស៊ីនគឺម៉ាស៊ីនស្ងួតអត់មានប្រវត្តិរុះរើម៉ាស៊ីនឬក៏ផ្លាស់ប្ដូរទេបាទម៉ាស៊ីននៅស៊ីនមែនទែនម៉ាស៊ីននៅស៊ីនហើយអត់មានលេចប្រេងទេបាទម៉ាស៊ីនស្ងួតបាទដោយបងប្អូនមកឃើញបាទក្លុកក្លៀតនៅថ្មីនៅស្អាតអត់មានបុកប៉ះអីទេបាទឡាននេះក៏នៅថ្មីមែនទែនចឹងនៅស្អាតបងប្អូនចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលចាប់អារម្មណ៍បាទអាចធ្វើការទំនាក់ទំនងបាទរស់រានឡើងបាទរយន្តទៅយកមកថ្មីបាទអញ្ចឹងតម្លៃក៏ធូរដែរបាទខ្ញុំបាទនឹងនាំពុកម៉ែបងប្អូនបាទទៅមើលខាងក្រោយវិញម្ដងបាទដូចទឹកថ្នាំក៏ដូចជាខាងក្នុងប្លុកម៉ាស៊ីនបងប្អូនបានឃើញច្បាស់ហើយបាទនៅអែមបាទរយន្តគ្រឿងនេះឯកសារគ្រប់ទៀតបាទទឹកថ្នាំដបូលលើដូចគ្នាបាទនៅហាប់ណែនបាទសម្រាប់យ៉ាន់គឺយ៉ាន់ស្អាតបងប្អូនបាទសម្រាប់ខាងក្រោយគឺពុកម៉ែបងប្អូនអាចដាក់អីវ៉ាន់បានច្រើនបាទអីវ៉ាន់គឺទលាយជាមួយនឹងសាច់ដែកគឺឥតទោះបងប្អូនបាទសាច់ដែកនៅខ្ចីតែម្ដងបាទកាវជួរនៅស៊ីនតែម្ដងអត់មានបុកប៉ះអីទេបាទឡាននេះបាទក្លុកក្លៀតនៅស្អាតទាំងសងខាងបាទក្លុកក្លៀតនៅស្អាតទាំងសងខាងបាទខ្ញុំបាទធ្វើការថតចែកជូនពុកម៉ែបងប្អូនបាទលម្អិតប៉ុណ្ណឹងបាទបើសិនចាប់អារម្មណ៍បាទអាចឡើងមកមើលឡានផ្ទាល់បន្ថែមទៀតបាទឬក៏ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តអាចធ្វើការសាកសួរខ្ញុំបាទបានបាទតម្លៃនិងលេខទូរស័ព្ទខ្ញុំបាទបានដាក់ខាងក្រោមវីដេអូដែរបាទជាចុងក្រោយខ្ញុំបាទសូមអរគុណបាទពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកការ live របស់ខ្ញុំបាទបើសិនជាពុកម៉ែបងប្អូនថ្មីដែលចូលមកហើយមិនទាន់បានចុចអក្សរ Subscribe បាទនៅកាន់ Channel YouTube របស់ខ្ញុំបាទសូមចុចម្នាក់មួយមកដែលអក្សរពណ៌ក្រហមពាក្យថា Subscribe នៅខាងក្រោមវីដេអូនិងដាក់សញ្ញារូបកណ្ដឹងបាទដើម្បីពុកម៉ែបងប្អូនទទួលបាននៅវីដេអូថ្មីរថយន្តម៉ាកផ្សេងទៀតបាទនិងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទសម្រាប់រថយន្តមួយគ្រឿងនេះបាទបើសិនចាប់អារម្មណ៍បាទរស់រានឡើងបងប្អូនបាទឆ្នាំ96ពណ៌ទឹកមាសទៀតស្រស់ស្អាតណាស់បាទខ្ញុំបាទសូមអរគុណបាទសូមជម្រាបលា